កន្លែងស្ទូចត្រីបាទបងដល់ហើយនេះបាទបងស្មាត់ធំវាធំបាទវាធំ តាំងបានបានត្រីទេ បាទហើយគេបងនោះពងចងហើយអាហ្នឹងគេហៅចងអីគេបងខ្ញុំ ចង់ផ្លែ ចងផ្លែបាទហើយនេះទៅហើយបងប្អូន តើចាំមិនមានបង គាត់ដាក់លុយអត់ វត្តលើឲ្យជាប់គ្នាឯងលើបាទ ផ្លាប់ដល់កាមេរ៉ាទៅខ្លាយយកមក បាទបងប្អូនឥឡូវយើងវិលត្រឡប់ទៅវិញហើយវិលទៅវិញបាទសួស្តីអ្នកនរគ្នានេះថ្ងៃទី2ដែលចុះមកស្ទូចត្រីហើយថ្ងៃទី2នេះជិះទូកធំបាទហើយបងដែលគាត់ហែលទឹកម្សិលមិញគាត់អត់បានមកហែលនៅភ្នំពេញអត់សូវមានទឹកទេជាងគាត់មកហែលនៅនេះហើយទឹករ៉េករ៉េនៅនេះទឹកគោពេញទលេហែលមកស្លាញ់បាទហើយនេះបងជំនាញខាងស្ទូចត្រីអត់បានឥឡូវគាត់ ទៅឥឡូវទៅឥឡូវខូចឥឡូវ ឥឡូវគាត់ចងគាត់រៀបចំទៀតហើយតែបាក់ដងបាក់ដងមួយបាត់ហើយបាទ គិតរឿងអាំងត្រីបងគិតរឿង បាក់ដងមួយបាត់ហើយ មកហើយ បាក់ដងមួយបាត់ហើយគាត់ចាប់ផ្ដើមរៀបទៀតហើយបងប្អូនហើយនេះធម្មជាតិស្រស់ស្រាយអស់តោះជួយឆេះអីគេបងនោះ អូទីឆៅហ្មងទៅ គេដុតអីទេ សាច់ផ្លែមកផងមេ ភ្លើងខ្មៅសាហាវគេដុតអីទេនោះគេពពួកត្រីមែនខ្ញុំភ្លេចគេដុតត្រីគេអាំងត្រីបងប្អូនបាទនេះបងក៏រៀបចំកន្លែងអង្គុយត្រៀមកន្លែងអាំងត្រីតែស្ទូចណែបានទេបាទ អានេះគេដុតគេដុតព្រៃមួយដើម្បីអាំងត្រី បាទនោះដុតនេះនោះបងដុតត្រីចង្វាប៉ិនមេដៃភ្លក់ភ្លើងឡើងខ្មៅបាទយកមកអ្នកជំនាញខាងកាន់ម្ហូបអត់មានធ្វើអីទេក្រៅពីកាន់ម្ហូប បាទបាទអត់ទេ អីអស់ឥឡូវបាទ ភ្លើងខាងកាត់ភ្លើង ងៀតក្បីងៀតអីហ្នឹងអស់ឥឡូវហ្នឹងគ្មានតែសល់ទេមកស្ទូចត្រីតមានអាម្ហូបហ្នឹងមកតាមក៏មិនចឹងទេអត់លើហើយបាទនោះបងបងគាត់ចុះទៅហើយ ណាយណាទេ គាត់ចុះមកចាប់ត្រីបាទ មិនស៊ីទាំងបកាសុំស៊ីទាំងអើ បាទបងគាត់ចុះចាប់ត្រី បងរៀបកន្លែងអង្គុយហើយបងពីរនាក់នោះពងថារៀបសំទូចស្ទូចត្រី នេះទេចង់ព្រោះកេះ ធម្មជាតិបងប្អូនធម្មជាតិនៅនេះ យកនោះ តែភ្លើងឆេះអីនេះហើយជាអ្នកស្រុកគាត់ ដាក់អីអាគីទេឡា ពពួកអីនេះស្អាតណាស់បងប្អូនអើយស្រស់ស្រាយបងនៅនេះតោះយើងទៅមើលខាងនោះម្ដងកុំឲ្យមើលមកកន្លែងមកកន្លែងអាធុងធំមិញនេះមិនមែនធុងវិយាណាបងប្អូនគឺធុងអឺ class A អាធុងដាក់ទឹកកកបាទនេះទឹកថ្លានេះទឹកថ្លាមិនចាញ់សមុទ្រហ្មងនេះថ្ងៃបន្តិចហ្នឹងមានកូនត្រីមានអីហែលពេញហ្នឹងឯងបងប្អូននៅម្ដុំនេះហើយនេះថ្ងៃទី2ហើយដែលយើងមកលេងនៅស្ទឹងត្រែងនេះគោកអស់ហើយកាលខ្ញុំមកខែ1កន្លែងនេះអត់គោកចេះទេទឹកនៅដល់លើដល់លើ បាទនេះយើងដើរមើលកន្លែងនេះបន្តិចទៅថ្មនេះរីងតិចថ្មរីងអីឃើញថ្មហើយតិចទឹកឃើញថ្មហើយបងប្អូនដើមឈើនេះដើមឈើនេះសល់យូរឆ្នាំហើយហើយមើលតែមួយដើមតែឯងវាអត់អីដែរទឹកហូរខ្លាំងអត់អីទឹកថ្លាមែនតើអ្នកទាំងអស់គ្នានេះមើលឃើញដល់បាតតែខ្ញុំអត់ហ៊ានចុះពោះ ថ្មស្រួចស្រួចហ្នឹងសិលមិញមុតជើងភាសាហើយអត់ឃើញមានកូនត្រីនេះអ្នកទាំងអស់គ្នាស្អាតទេនៅទន្លេមេគង្គទឹកដីកម្ពុជាខេត្តស្ទឹងត្រែងគេប្រកួតស៊ីហ្គេមនៅភ្នំពេញខ្ញុំអត់បានមើលទេ ចំថ្ងៃមកដើរលេងមួយបងបងនៅខេត្តស្ទឹងត្រែងបាទស្រះថ្មបងប្អូនហើយឃើញនៅកណ្ដាលទន្លេហូរទឹកគួចគួចហ្នឹងស្រះថ្មមិនមែនកល់ឈើទេស្ទូចត្រីបាទទៅស្ទូចត្រីបាទស្ទូចត្រី បាទនេះខាង team team បងបងទៅស្ទូចត្រីដឹកបានដឹកបានអត់ទេទៅស្ទូចឬក៏ទៅទិញ ទៅទិញទិញ ហើយគេទៅទិញត្រីហ្នឹងបាទ ទិញខ្លះទិញ សុទ្ធ idol ទិញខ្លះទិញខ្លះ សុទ្ធ idol ចាំជួបគ្នានៅកន្លែងទិញត្រីអស់កន្លែងស្ទូចត្រីបាទ បាទបាទកុំកុំច្រឡំ បាទជំរាបសួរអ្នកទាំងអស់គ្នាភ្លេចដោះមួកនេះ team ទៅស្ទូចត្រីនៅស្ទឹងត្រែងឥឡូវនេះនៅទន្លេមេគង្គហើយយើងមកលេងនៅរីសតគេបាក់សីមេគង្គឯងបាក់សីមេគង្គហើយនេះខាងក្រុមស្ទូចត្រីបាទបងបងគាត់កំពុងរៀបចំនុយនោះនុយនុយដបត្រឹងត្រឹងហ្នឹងនុយបាទនុយនុយបាទ នុយទឹកទឹកកា នុយនុយហើយឥឡូវនេះយើងមានតែទឹកអញ្ចឹងយើងទៅរកស្ទូចត្រីយកមកក្លែមជួបគ្នានៅពេលស្ទូចត្រីបងប្អូន bye bye បាទសួស្តីបងប្អូនឥឡូវនេះខាងបងប្អូនក្រុមការងារចេញទៅហើយបាទចេញទៅហើយចេញទៅហើយបាទនេះនៅលើទន្លេមេគង្គបាទនៅក្នុងទន្លេបាទហើយនេះបងបានជើងឯកការស្ទូចត្រីបាទហើយខាងបងប្អូនខាងក្រោយពីរនាក់នេះខាងអាំងហើយនិងខាងទិញត្រីបាទខាងទិញត្រីបាទ អានេះត្រីនៅណាបាទត្រី បាទនេះចឹងយើងចេញមកទៅហើយនេះបាទរកកន្លែងស្ទូចត្រីបាទ ថ្ងៃហ្នឹង តតបងប្អូនដល់កន្លែងស្ទូចហើយដល់កន្លែងស្ទូចហើយ ដល់ហើយដល់ហើយ ដល់ហើយដល់ហើយ អើយនោះដាក់តង់ផឹកក្រោយទៅ នេះបងបងបងដល់ហើយនេះបាទបងស្មាត់ធំវាធំបាទវាធំ បានបានត្រីទេ បាទ អើយមក ធំស្ទូចត្រី មកដល់ហើយបងប្អូនដល់ហើយយកប្រហែលគីឡូឥឡូវសុំលោកតាមចាស់ទឹងចាស់ដីកូនចៅសុំតែ2ក្បាលហើយណា ហេអត់ទេសុំ5គីឡូមក អឺកន្លែងហ្នឹងលងប្រាប់ហ្នឹង អូគេអភិរក្សអញ្ចឹងយើងកុំទៅកន្លែងអភិរក្សយើងទៅតែកន្លែងណាគេលក់បានហើយ ចឹងចឹងណាលងលង កន្លែងណាស្ទូចបាន បោះទៅនោះ OK បងប្អូនឥឡូវចាំបន្តិចទៀតយើងមើលទាំងអស់គ្នាឥឡូវរៀបចំខ្លួនស្ទូចសិនណា អ្នកចង់ស្ទូច ព្រោះយើងស្ទូចបានកន្លែងនេះទៅយើងទៅកន្លែងផ្សេងគេអភិរក្សអញ្ចឹងយើងកុំប៉ះពាល់នៅអ្វីដែលខាងរដ្ឋគេអភិរក្សណាកន្លែងណាគេលក់កន្លែងណាគេឲ្យស្ទូចចាំយើងទៅអាហ្នឹង ណាគេលក់យ៉ាងទិញឡើង បាទ បានហើយមែន តោះបងបងប្អូនទាំងគ្នាមើលខាងបងបងគាត់រៀបចំសំទូចស្ទូចបាទ គេចេះចេះទាញអុយចុយមកយ៉ាប្រឡាក់ឡានណា ខ្ញុំច្រៃឲ្យ បាទគាត់រៀបចំរៀបចំស្ទូចអី អូយមែនមែន អុយចុយមក បាទយើងស្ទូចកន្លែងហ្នឹងបងប្អូនហើយបើចង់ហែលទឹកក៏បានដែរស្អាតមែនតើនេះនៅទន្លេមេគង្គខេត្តស្ទឹងត្រែងមកលេងរីសតបាក់សីមេគង្គរីសតមកគាត់ជូនមកហើយបាទហើយនេះគឺកោះហើយបងប្អូនដោយសារទឹកស្រកយើងអាចមើលឃើញតែបើទឹកឡើងខ្លាំងគឺមើលអត់ឃើញទេ អើយតាំងទេអាជាអា បាទហើយនេះបងកំពុងចងហើយអាហ្នឹងគេហៅចងអីគេបងខ្ញុំ ចង់ផ្លែ ចងផ្លែដោយសារនៅ ជំនាញឲ្យបង មិនមិនមែនអត់ស្គាល់ទេតែខ្លាចហៅខុសគ្នា ផ្លែមាននេះ បាទហើយ ខ្សែណា នេះហើយបងគាត់ពងនេះបាទ ចង់វិញគេហ្នឹង អរេអូទីចង់រ៉ាច់ អូ បាទពងចងនេះពងចង ទៅមកទៅ ខ្លាចវាដាច់អី មកទៅ បងគាត់ វាការចង ចងផ្លែបាទខ្ញុំមិនដឹងគេហៅអីទេប៉ុន្តែហៅសាមញ្ញទៅចងផ្លែចងផ្លែសន្ទូចទៅ រៀនស្ទូចលេងសិនណាដឹងអី បាទហើយនេះទៅហើយបងប្អូន តទៅยังមិនមានផងទៅ ដាក់លុយអត់ វត្តលើឲ្យជាប់គ្នាឯងលើបាទ ផ្លាប់ដល់កាមេរ៉ាទៅខ្លាយនេះយកមក ជាប់គ្នាឯងបើមិនជាប់អ្នកមើលក៏ជាប់អ្នកកាន់កាមេរ៉ានេះ ហ្នឹងចង់ចឹងក្រោយទីចង់ក្រោយតែ អាបាទនេះតារាតារាខាងអឺ ខាង ខាង ផ្លែម ខ្លែមខាងខ្លែមបាទ បាទខាងផ្លែម ខាងអាំងខាងអាំងខាងរកអូស បាទអូរករកអូស បាទ ជាដាក់ចុងសម្រាប់ទុកនេះអញដាក់ឲ្យកុំឲ្យគុំសំណនេះ បងប្អូនមកលេងនៅរីសតបាក់សីមេគង្គរីសតនៅខេត្តស្ទឹងត្រែងចាំបន្តិចទៀតខ្ញុំនឹងដាក់លេខទូរស័ព្ទទំនាក់ទំនងនៅក្រោម caption នៅលើនៃវីដេអូនេះបងប្អូនហើយចាំបងប្អូនអាចតាក់ទងបានហើយបើសិនករណីចង់មកលេងកម្សាន្តនៅនេះ ធម្មជាតិហើយឆ្នាំនេះខ្ញុំមកពីរដងហើយជាមួយបងបង អត់គេថាអត់ស្អុយជាប់ដៃគាត់ស្អុយទេ បាទហើយនេះយើងរៀបតុករៀបអីហើយហើយបានត្រីមកយើងដាក់អាំងនៅហ្នឹងអង្គុយ គេថាបិទ ញ៉ាំអីនៅហ្នឹងបាទ យល់ដែរ បាទនេះត្រៀមហើយបាទត្រៀមទាំងស្ទូចត្រៀមទាំងគោះបាទបាទនេះបាទខាងបងបងស្ទូចមិនបានររើម៉ងហ្នឹងបាទឥឡូវចូលលក្ខណៈស្ទូចស្ទូចអត់បានចាប់ផ្ដើមរទូកអ្នកលក់ត្រីអត់ទាន់ឃើញទូកមកទេដោយសារស្ទូចត្រីអត់បាន ទៅជ្រៅវាយហ្នឹង ជ្រៅហ៎បងប្អូនកន្លែងនេះបាទហើយនេះបងគាត់កំពុងរៀបចំទៀតហើយព្យាយាមគង់ឲ្យបានសម្រេច ងាយណាស់10មកបានផឹកគឺថឹងហ្នឹង លិតលិតតែក្រៅ និយាយតាមឡានគេប្រាប់ហើយលិតលិត ជឿនឹងបានមកកណោទៅទូច និយាយឃើញទូកមកលើទៅទូកមកលើបោះដៃចូលលិតសួរស្ទូចលុយអីគេលើកចាំដកលុយនេះលុយឯង បាទបងប្អូនឥឡូវយើងវិលត្រឡប់ទៅវិញហើយវិលទៅវិញហើយ ត្រីហុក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 ត្រីគេតាម5មិន